សូមជម្រាបសួរលោកគ្រូអ្នកគ្រូថ្ងៃនេះខ្ញុំចែកម្លែកពីការប្រើប្រាស់កម្មវិធី Pickerville កម្មវិធីនេះគឺគេប្រើប្រាស់ច្រើនដែរឥឡូវពីមុនឡើយខ្ញុំប្រើកម្មវិធី Ville Design នេះគេសេចេះណា Ville Design អាហ្នឹងគឺកម្មវិធីដែលគេចាប់ឈ្មោះសិស្សណាឈ្មោះសិស្សឲ្យឡើងធ្វើបទបង្ហាញឬក៏ចាប់ឈ្មោះសិស្សឲ្យរង្វាន់អីចឹងទៅប៉ុន្តែ Ville Design នេះអត់សូវល្អដូច Pickerville នេះទេ Pickerville យើងអាចដាក់រូបថតរូបអីចេះបានជាក់ស្ដែងខ្ញុំដាក់អញ្ចឹងនេះជារូបថតដែលខ្ញុំបញ្ចូលមក 4-5 រូបថតមកហើយឧទាហរណ៍ថាប៉ះចំសិស្សណាសិស្សនឹងឡើងធ្វើបទបង្ហាញឬក៏ឡើងឆ្លើយសំណួរយើងចុចលើនឹងមកហើយវាវិលអានឹងវាក្លុកហើយចំឧទាហរណ៍ថាចំមួយណាឧទាហរណ៍ថានេះចុះហ្នឹងជាឈ្មោះខ្ញុំដាក់ teacher A B C អញ្ចឹងទៅជាឈ្មោះហើយបើសិនបើយើងចង់ឲ្យវាចេញមកម្ដងទៀតមានន័យថាអត់ដកចម្លើយនឹងចេញយើងចុច done នេះមកបើសិនបើយើងចង់ដកចេញលេងឲ្យចាប់បាន high choice ចុចលេខហ្នឹងមកណាអញ្ចឹងវាលេងមានហើយនេះវា load លេងមានហើយចង់ដាក់បញ្ចូលវិញយើងចុចលេខហ្នឹងមកវាចូលមកវិញជាញឹកបិទឥឡូវដើម្បីចូលទៅប្រើប្រាស់យើងទៅធ្វើដូចម្ដេចយើងចូលទៅ website មួយ website ហ្នឹងគឺឈ្មោះថា pickerville.com នេះ Pickerville ហើយវានេះដោយសារតែខ្ញុំបានដាក់ស្រាប់ណាអញ្ចឹងខ្ញុំលុបចោលទាំងអស់សិននេះ remove all inputs ខ្ញុំលុបចោលឲ្យអស់សិនហើយខ្ញុំចូលទៅកន្លែងនេះ view import inputs អានេះក្នុងករណីយើងចង់ដាក់ឈ្មោះសិស្សណាហើយយើងអត់ចង់ដាក់រូបថតទេហើយយើងចង់ដាក់ឈ្មោះសិស្សឧទាហរណ៍ដាក់ខ្ញុំ copy ឈ្មោះសិស្សមកប៉ុណ្ណឹងដាក់ចូលហើយខ្ញុំ add ចូលមកខ្ញុំចង់ចាប់យកឈ្មោះសិស្សចំនួន5នាក់ឧទាហរណ៍ណាទី1ខ្ញុំដាក់ធំហ្មងទៅ full screen ម្ដងទៀតទី1ចំឈ្មោះវិជ្ជការជាកូនសិស្សរបស់ខ្ញុំទេបាទអញ្ចឹងខ្ញុំអត់ចង់ឲ្យចាប់ឲ្យចំខ្ញុំអត់ចង់ចាប់ឈ្មោះនឹងមកម្ដងទៀតទេខ្ញុំដាក់ high choice អញ្ចឹងឈ្មោះនឹងគឺលែងមាននៅក្នុងនឹងទៀតហើយខ្ញុំចាប់យកសិស្សម្នាក់ទៀតគឺតារាសវណ្ណរីខ្ញុំ high choice មួយទៀតមកខ្ញុំចុចមួយទៀតខ្ញុំសុំកាត់អាកន្លែងចុចនឹងហើយដើម្បីកន្លែងបវលនឹងដើម្បីឲ្យវារៀងលឿនបន្តិចមកឲ្យពេលវេលាច្រើនវនីច័ន្ទវនីមួយទៀតបាទឥឡូវខ្ញុំចាប់បាន5នាក់ហើយតែខ្ញុំកាត់កន្លែងនឹងចោលមិញយើងចូលទៅកន្លែង open all results យើងចុចមកយើងចុចចូលកន្លែងនេះ open results នេះយើងឃើញ5នាក់អ្នកទី1ទី2ទី3ទី4ទី5យើងចង់ធ្វើវាស្អាតយើងចុចអញ្ចេះមកអានេះយើងកែថែមថយខ្លួនឯងណាយើងស្រឡាញ់ពណ៌អីយើងដាក់ខ្លួនឯងចឹងទៅឧទាហរណ៍ថាអ្នកទាំង5នេះត្រូវឡើងទទួលរង្វាន់ឬក៏ឡើងធ្វើបទបង្ហាញអញ្ចឹងហើយយើងចុច download នេះចុចកន្លែងហ្នឹងទៅយើង download បានហើយបាទនេះបានហើយណានេះយើង download បានហើយឥឡូវយើងទៅមួយទៀតយើងទៅធ្វើម៉េចដើម្បីដាក់រូបភាពចូលនៅក្នុងហ្នឹងណាឧទាហរណ៍ដាក់ឈ្មោះសិស្សឈ្មោះអីចឹងដាក់រូបភាពសិស្សចូលក្នុងហ្នឹងតែម្ដងយើងទៅធ្វើម៉េចចាំបន្តិចខ្ញុំចូលទៅ Pickerville ដដែលខ្ញុំសុំលុបចោលអស់សិនខ្ញុំចូលទៅ Pickerville ហើយខ្ញុំលុបចោលឲ្យអស់នេះ remove all inputs ខ្ញុំលុបចោលអស់
នេះខ្ញុំដាក់រូបភាពនេះចូលឧទាហរណ៍ថាទី1នេះនៅនេះតែម្ដងឧទាហរណ៍ខ្ញុំដាក់រូបនេះចុះ open ហើយខ្ញុំទៅដាក់ឈ្មោះឧទាហរណ៍ថា teacher A លោកគ្រូ A អញ្ចឹងណាអញ្ចឹងយើងចូលទៅមួយទៀតនេះមួយទៀតឧទាហរណ៍ថានេះចុះនេះខ្ញុំសរសេរឈ្មោះ teacher B បាទឥឡូវខ្ញុំបាន4នាក់ហើយឧទាហរណ៍ខ្ញុំដាក់ A B C D អញ្ចឹងណា teacher A B C D ខ្ញុំដាក់ធំមកហើយខ្ញុំចាប់ឈ្មោះឧទាហរណ៍ថាមានម្នាក់នឹងទទួលបានឡានមួយគ្រឿងទៅហើយអូខេនេះខ្ញុំដាក់ high choice មកគឺលែងមានតទៅទៀតហើយនៅសល់តែ3ទេមួយទៀតteacher A នឹងគឺមានតែប៉ុណ្្នឹងទេហើយយើងអាចប្រើកម្មវិធីមួយទៀតមានឈ្មោះថា Will Design នេះ Will Design តែមិនសូវជាល្អប្រហែលតែពីមុនខ្ញុំប្រើនឹងការ COVID ហើយ Will Design ហ្នឹងគឺជាជម្រើសទី1ហើយកាលហ្នឹងចាំតិចយើងចុចចូលទៅ Will Design យើងនឹងឃើញរូបភាពបែបនេះអញ្ចឹងណាអញ្ចឹងយើងគ្រាន់តែដាក់យើងចូលមកកន្លែងនេះហើយខ្ញុំលិខិនធ្វើយូរហើយនេះ paste list here ចូលមកកន្លែងនេះយើង copy អ្វីដែលយើងមានឈ្មោះមានអី copy ដាក់ចូលក្នុងមកហើយ add choices សំខាន់ប្រើយូរដែរចង់ផ្លេចឲ្យ apply will changes ហើយយើងបវលដូចតែមិញចឹងនេះដូចឈ្មោះ spin អូខេមានតែប៉ុណ្្នឹងទេហើយលោកគ្រូអ្នកគ្រូអាចយកទៅស្រាវជ្រាវបន្ថែមតើទៅនឹង picker wheel ហើយ wheel design វាមានអីលើសពីនឹងទៀតទេប៉ុន្តែខ្ញុំមិននិយាយលម្អិតខ្ញុំនិយាយតែចំណុចណាដែលសំខាន់ហើយលោកគ្រូអាចយកទៅសិក្សាស្វែងយល់បន្ថែមយើងនឹងដឹងពីចំណុចល្អជាច្រើនទៀតយើងនឹងស្វែងយល់ពីសារៈសំខាន់នៃកម្មវិធីទាំងពីរហ្នឹងណាបាទអរគុណ